រត់តងរួយខែចូលមកដល់រោងសារនេះហើយរោងពិធីវិសាខបូជាវិសាខបូជាទី1យើងប្រកាសនៅអត្ថន័យនៃវិសាខបូជាប្រកាសវិសាខបូជារួចហើយនមស្ការប្រតិបត្តិត្រៃដាក់នាំដោយព្រះភិក្ខុសង្ឃអស់អង្គនឹងប្រកាសឡើងទាំងអស់នេះបន្តមកទៀតវេនៅគ្រឿងសក្ការៈបូជានាថ្ងៃនេះបន្តមកមិត្តប្រសងចម្រើននៅព្រះបរិត្តជាយន្តតឲ្យពួរឲ្យជ័យនឹងដាច់បានស្គាល់ទិសជូនដល់បុព្វការីជនយើងទាំងអស់បាទដូច្នេះកម្មវិធីទៀតចង់បានហើយច្រើនមើលពេញចិត្តទុកនិយាយទៅដាក់ទៀតលើនឹងយកកាន់ទៀនដៃកាន់ទៀនកាន់ទៀនកាន់ទៀនដល់កម្មវិធីដល់ឯទៀនឯស្រួលដាក់ក្នុងដៃខ្ញុំក្រោយចាំឯទៅធូបបានប្រាប់ប្រាប់ទៅឆាក់បានខ្ញុំទៅសល់ចប់បានណាប៉ុន្តែនេះមកស្កាសម្លេងហេតុតិចទៅសម្លេងហេតុឲ្យចាំវេឬក៏សុខថតខ្ញុំសាក់កម្ពុជាអីហ្នឹងវេសាក់កម្ពុជាវេឲ្យចាំសូត្រទៅវេវិសាខកម្ពុជាដូច្នេះញាតិញោមរកឯគួរសមទៅមិនខ្ញុំបានប្រកាសនៅវិសាខកម្ពុជាក៏សូមនិមន្តប្រចាំទីការវត្តប្រចាំទីការវត្តអនឡាញជម្រាបក៏ជូនដំណឹងដល់ញាតិញោមក៏ថ្វាយប្រគេនដល់ជំនុំគ្រប់អង្គដែលបានចូលក្នុងនេះទស្សនភាពក្នុងការមានថ្ងៃនេះយ៉ាងណានោះទេអង្គសូមរតនានុជំនុំបាទហៅឡូហៅឡូលោកដល់លឺទៅបានលឺទៅហៅឡូជាបឋមសូមនមស្ការចំពោះគុណបុត្ររតនត្រ័យដើម្បីដោយសេចក្តីគោរពនិងសូមគោរពនៅព្រះវិញ្ញាណក្ខន្ធរបស់វិរៈសមណៈនិងសូមរំលឹកដល់ដួងវិញ្ញាណក្ខន្ធរបស់វិរៈជនវិរៈនារីគ្រប់ចំនួនដែលបានពលិកាយដូចជាជំនុំចំពោះពុទ្ធសាសនាខេមរាជាតិរបស់យើងហើយក៏សូមគោរពថ្វាយបង្គំនមស្ការចំពោះគុណម្ចាស់ព្រះអធិស្ចារ្យប្រធមមេចាប្រចាតកាគ្រប់ព្រះអង្គដែលមានវត្តមានក្នុងទីនេះហើយសូមចម្រើនពរប្រជាលោកពុទ្ធបរិស័ទជាពិសេសគឺគណៈកម្មការតំណាងឲ្យគណៈកម្មការអាចារ្យពុទ្ធាចារ្យដែលជាពិសេសថ្ងៃនេះបានពុទ្ធាចារ្យចូលរៀនណាដែលតំណាងឲ្យសហព័ន្ធផ្នែកកម្ពុជាក្រៅពិភពលោកបានចូលរួមនៅលើទឹកដីសហរដ្ឋអាមេរិកជាពិសេសគឺវត្តច័ន្ទវង្សីរបស់យើងហើយសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទដែលជាសាសនុបឋមទាំងអស់ថ្ងៃនេះគឺញាតិញោមឃើញស្រាប់ព្រឹត្តិការណ៍ទាំង3ខាងលើប្រសូតញាតិញោមឃើញហើយត្រាស់ដឹងហើយនឹងព្រះអង្គប្រតិពានថ្ងៃនេះយើងនឹងប្រារព្ធធ្វើពិធីនេះទូទាំងពិភពលោកមិនមែនតែនៅវត្តច័ន្ទវង្សីទេនៅលើទឹកដីខ្មែរកម្ពុជាក្រោមរបស់យើងទីក្រុងព្រៃនគរទើបប្រារព្ធនៅថ្ងៃទី6 7 8រៀបចំហើយគឺដង្ហែគឺប្រសង់នឹងគណៈកម្មពុទ្ធសាសនាលើពិភពលោកជួបជុំក្នុងទីនោះដង្ហែក៏គ្រឹកគ្រែងនៅលើទឹកដីរបស់យើងហើយជារៀងរាល់ឆ្នាំនៅទីក្រុងនៅសហរដ្ឋអាមេរិកនៅញូវយ៉កក៏មាន UN ហ្នឹងគឺថាគេឲ្យយើងប្រារព្ធធ្វើវិសាខបូជាហើយរហូតដល់មានពុទ្ធិកាសមាគមប្រសងខ្មែរសហរដ្ឋអាមេរិករបស់យើងដែលបង្កើតឡើងលើទឹកដីសហរដ្ឋអាមេរិកនេះក៏ប្រារព្ធជារៀងរាល់ឆ្នាំនេះយើងប្រារព្ធពិធីនេះនៅវិសាខបូជានៅ Fresno ប្រសងដែលបានចូលរួមជារៀងរាល់ឆ្នាំបើតាមស្ថិតិកំណត់កត់ហេតុប្រសងនឹងមិនក្រោមពី300អង្គពុទ្ធបរិស័ទមិនក្រោមពីរាប់ពាន់នាក់ទេដែលចូលរួមដូច្នេះព្រឹត្តិការណ៍នេះដែលយើងប្រព្រឹត្តទៅលើទឹកដីថ្មីយើងយកពូជពងវងតកូលនៃពុទ្ធសាសនាមកសាងព្រមលើទឹកដីនេះគឺថាមានការដែលទទួលស្គាល់អំពីអង្គការសហប្រជាជាតិហើយយើងមានមោទនភាពដែរប្រសង់ខ្មែររបស់យើងគឺពុទ្ធិកាសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកនេះប្រសង់នេះគឺបានចូលទៅក្នុងសមាជិកនៃអង្គការ UN ដែលគេទទួលស្គាល់ថាយើងជាអង្គការមួយតំណាងឲ្យពុទ្ធសាសនាខ្មែររបស់យើងទូទាំងពិភពលោកចូលនៅក្នុង
New York ពេលដែលយើងចូលជុំម្ដងគឺយើងមានកៅបីយើងសម្រាប់ប្រសពខ្មែរកម្ពុជានៅទីនេះនោះគឺជាមោទនភាពការតស៊ូនិងប្រឹងប្រែងរបស់ព្រះសង្ឃជាពិសេសគឺព្រះអង្គប្រធានមុនសាងដែលព្រះអង្គដឹកនាំជាបច្ចុប្បន្នគឺព្រះសង្ឃចំនួនច្រើនដែលបានចូលហើយព្រឹត្តិការណ៍នេះយើងទើបចូលរួមក្នុងព្រឹត្តិការណ៍វិសាខបូជានៅទេសៈដែលព្រះសង្ឃទូទាំងពិភពលោកដែលជាអ្នកកាន់ពុទ្ធសាសនានឹងគឺថាចូលមករួមនៅក្នុងទីនោះសូត្រនៅប្រតិបត្តិនៅទីនោះបានចំនួនជាង100អង្គដែរជិត200អង្គនៅទីនោះហើយនឹងកសាងធម្មចេតិយមួយចំនួនទឹកប្រាក់នឹងបើតាមនេះថាជាង$200 លានសហរដ្ឋអាមេរិកដើម្បីតម្កល់ប្រតិបត្តិលើពិភពលោកដែលអ្នកកាន់ពុទ្ធសាសនានេះយើងមានមោទនភាពណាស់ដែលយើងយកពូជពងវងតកូលនៃអ្នកកាន់ពុទ្ធសាសនានឹងអវាទរបស់ព្រះពុទ្ធជាម្ចាស់នៃយើងដើម្បីយើងសាបព្រោះលើទឹកដីថ្មីនេះសម្រាប់ឲ្យញាតិញោមប្រជាពលរដ្ឋបរិស័ទទាំងអស់និងបរិស័ទទាំងអស់ទូទាំងពិភពលោកឲ្យស្គាល់ពុទ្ធសាសនាជាពិសេសគឺពុទ្ធសាសនាខ្មែរយើងហើយយើងមានមេដាយមួយដែលក្នុងចំណោមនៃការប្រសូតប្រតិបត្តិគម្រប់ទី19គឺយើងឈរលេខ1នៅលើប្រទេសឥណ្ឌាណាសូមញាតិញោមហើយវត្តយើងក៏បានជួយឧបត្ថម្ភចំពីញាតិញោមពុទ្ធបរិស័ទចំនួនជិត$1000ដែរណាបានជួយឧបត្ថម្ភក្នុងកម្មវិធីសូមប្រតិបត្តិលើកទី19ទី18និងទី19ដែលញាតិញោមចាត់ចែងឡើងដោយព្រះសង្ឃខ្មែរហើយយើងទូតាមពិភពលោកណាញាតិញោមសូមអនុមោទនាបុណ្យទាំងអស់គ្នាណាហើយថ្ងៃនេះព្រឹត្តិការណ៍នេះដើម្បីឲ្យញាតិញោមយល់ស្គាល់ប៉ុណ្នេះអាត្មាភាពមិនបានរាយរាប្រាប់ញាតិញោមច្រើនទេដោយសារពេលវេលាក៏មានកំហិតហើយថ្ងៃនេះក៏សូមអបអរសាទរដល់ជាថ្ងៃណាក់ម្ដាយលើពិភពលោកសូមតាជូនពរយាយដោយសំណួរតាដៃអត់ធំឲ្យទៅទៀតអស់ហើយអូជូនពរហើយនេះជាមោទនភាពជាគេបំផុតក៏យើងមានថ្ងៃដែលយើងរលឹកនិយាយក្នុងបែបឲ្យដៃឲ្យតាដៃនិយាយម្ដងឲ្យជូនពរដល់យាយទាំងអស់គ្នាលើពិភពលោកជាអ្នកម្ដាយអត់គ្មានយាយដូចជាសត្វគ្មានប្រដាអញ្ចឹងយោមស្គាល់យាយគឺជាប្រដារបស់សត្វជ្រុំបាននៅលើប្រតិរបស់យាយនេះចម្រុកយាយថ្មឈរនេះបានក៏ថ្មបានជ្រុំប្រដានេះអស់ចំនួន9ខែ10ថ្ងៃដែរបានមកឈរចំពោះយាយនេះហេតុនោះដឹងគុណយាយច្រើនណាមិនត្រឹមប៉ុណ្ណោះទេធំហើយនៅចំតាទៅណាតានេះចំតាទៅបកែនេះយាយនេះហើយថ្ងៃនេះឲ្យកម្លាំងទឹកចិត្តយាយនេះហើយឲ្យសញ្ញាបត្រណាក់មួយណាហើយឲ្យឆែកណាក់មួយទៅបាត់នៅទេវលោកទៅសេឆែកណាក់មួយហ្នឹងឡើងទៅបាត់ទៅហើយនឹងសូមជូនពរឲ្យយាយឲ្យចង្ហាន់វត្តជូនថ្ងៃនេះគឺថាបានឆ្ងាញ់ពិសាសម្រាប់ប្រសងអកណ្ឌការទានផងហើយសម្រាប់ញាតិញោមផងហើយអរគុណច្រើនណាស់ថ្ងៃនេះអាត្មាបានរាយរាប់ច្រើនទេប៉ុន្តែយើងសម្គាល់មួយថាយើងនៅកាន់ពុទ្ធសាសនាមានមលុបដំបូងមួយដ៏ធំគឺពុទ្ធសាសនារបស់យើងហើយយើងដំបូងក្រោមពីដំបូងគឺមេពូយើងកំពុងជ្រកនៅមេពូគឺជាវត្តអារាមរបស់យើងជាមេពូមួយណាមេពូមួយដែលយើងរក្សាវត្តមួយគឺជាមេពូមួយឬហៅថាស្លឹកពូមួយហើយយើងខំធ្វើម៉េចឲ្យស្លឹកពូនោះបានធំរីកធំដើម្បីយើងជាមលុបដ៏ត្រជាក់សម្រាប់យើងក្នុងមលុបពូនោះមានត្រជាក់3មានត្រជាក់3ឬថាត្រជាក់4នៅក្នុងក្រោមដល់នោះគឺយើងត្រូវប្រព្រឹត្តទៅអនុវត្តទាំងអស់គ្នាមេត្តាករុណាមុទិតាឧបេក្ខាណាឲ្យស្គាល់កន្លែងនឹងយើងចូលមលុបពូក៏មានថោ4ក្នុងចិត្តមានមេត្តាមួយករុណាមួយមេត្តាករុណាមុទិតាឧបេក្ខាដែលញាតិញោមណាហើយមានទឹកដែលយើងត្រូវចម្រាស់ឲ្យស្អាតកាយគឺចម្រាស់ដោយសិលចម្រាស់សេចក្តីកំណាញ់ទៅចូលចែកគ្នាក្នុងក្រោមលោកពូនោះមានគ្រប់សម្រាប់ញាតិញោមមានគ្រប់សម្រាប់ចម្រាស់មន្ទិលផងហើយសម្រាប់ស្វែងយល់ឆ្លុះកញ្ចក់ដោយខ្លួនឯងគឺភាវនាសមាធិឆ្លុះកញ្ចក់មើលបាននេះយើងភាវនាទាំងសមាធិដូចជាអាត្មាមានធារដីកាអញ្ចឹងនៅក្នុងមលុបពូមួយដ៏ធំញាតិញោមធំមលុបពូគេហៅធំជាងផែនដីគ្រប់ដណ្ដប់ល្មេឃបានន័យថាព្រះពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកតាស់ដឹងគឺ
បានជាប្រថដែលយើងសូត្រយើងយកមកបដិបត្តិដើម្បីឲ្យសកលរឿងពិតនៃជីវិតរបស់យើងគឺព្រះអង្គសូម្បីតែការបូជាជីវិតរបស់ព្រះអង្គរកសែនជាតិចម្រងបានត្រាស់ដឹងជាព្រះពុទ្ធអញ្ចឹងហើយញាតិយោមនេះផ្លែកទេពេលតែក្រុមប្រសូតភ្លាមនៅបកាឈូកចាំតាំងអីតាំងម៉ាំតាំង7ណោះគ្រាន់តែចង្ហេតហើយបន្ទាប់តែប្រសូតនោះគឺត្រង់ចោលមិនចេះបោះចង្ហេតហើយតាំងខ្លួនឯងទៀតលើកដៃឡើងមកវិញចង្អុលមេឃហើយចង្អុលក្រំដីណាហើយពូលមកព្រែទៅដល់អាត្មាឲ្យមួយអង្គលោកជំនាញលោកនឹងនាយកកិច្ចការដែលជាពុទ្ធប្រវត្តិសង្ខេបណាហើយខាងលើកណ្ដាលគឺព្រះអង្គត្រាស់ដឹងលោកព្រះអង្គត្រាស់ដឹងលោកគង់សមាធិបែបនេះហើយបរិញ្ញាបត្របែបនេះញាតិញោមឃើញណាសម្គាល់បានអញ្ចឹងអាត្មាតាំងអញ្ចឹងដើម្បីងាយស្រួលក្នុងការញាតិញោមអង្គុយអញ្ចឹងទៅងាយស្រួលស្ដាប់កុំឲ្យមានការជុកជើងស្ពិតស្ពន់អីបានអញ្ចឹងបរិយាប្រាប់បន្តិចដល់ញាតិញោមហើយប្រសងរបៀបចំឲ្យជឹងឲ្យញាតិញោមឲ្យដាក់អារម្មណ៍គេហៅរូបបារម្មណ៍យកភ្នែកយើងណាសង្កត់ទៅលើភ្នែកយើងសម្លឹងទៅលើព្រះពុទ្ធឲ្យជាអារម្មណ៍មួយរំលឹកដល់បារមីដែលយើងកំពុងសាងទាំងអស់គ្នាពីព្រោះព្រះអង្គលោកត្រាស់ហើយនៅយើងឡើយមិនទាន់បានត្រាស់ដូច្នេះឲ្យយកចក្ខុវិស័យរបស់យើងភ្នែករបស់យើងជារូបអារម្មណ៍នឹងយើងយកនឹងដាក់មើលថាព្រះពុទ្ធក៏ជាបុគ្គលជាមនុស្សដូចយើងដែរព្រះអង្គលោកជាបុគ្គលធ្វើបានហើយនៅយើងធ្វើបុគ្គលកំពុងតែធ្វើយើងខំព្យាយាមធ្វើដើម្បីឲ្យបានសម្រេចនៅព្រះពុទ្ធក្តីនៅជាព្រះអរហន្តក្តីនៅស្អីក្តីគឺយើងត្រូវប្រតិបត្តិជាចក្ខុអារម្មណ៍ទី2យកសោតអារម្មណ៍ស្ដាប់នៅព្រឹត្តិការណ៍ផ្សេងណាយកសោតអារម្មណ៍ស្ដាប់ទៅព្រឹត្តិការណ៍ស្អីខ្លះនៅក្នុងព្រឹត្តិការណ៍ហ្នឹងព្រះអង្គលោកព្រាមបដៅអ្វីខ្លះណាហើយទី2គឺថ្មចង់ឲ្យព្រះអង្គនឹងទៅបញ្ញត្តិថាចុងបញ្ចប់នៃព្រះពុទ្ធលោកលើកគេថាណាមកបដាំកូនចៅរៀបដូចមុននឹងស្លាប់ណាលោកបដៅកូនចៅស្អីខ្លះក្រោយពីយើងវេហើយយើងប្រពៃវិសាខបូជាហើយគឺនិមន្តព្រះសង្ឃមួយអង្គនោះលោកសម្ដែងសង្ខេបខ្លី5នាទីល្មមសម្រាប់ញាតិញោមយកទៅតាជាអំណោយនៃថ្ងៃមហាដេរហើយញាតិញោមមហាដេរនោះក៏ចែកផាដេរដែរថ្ងៃណានេះក៏ផាដេរប៉ុន្តែម៉ងដេនោះអត់ឃើញទេណាម៉ងដេវីដេណាអូឌីស្ម៉ងណាអូឌីស្ម៉ងដេនោះអត់មិនមានទុកថ្ងៃណាធ្វើកើតមានដូច្នេះសូមលោកគ្រូមនោតាចារ្យលំតែដើម្បីធ្វើពិធីវេគ្រឿងសក្ការៈបូជាឬបែបណានោះគឺថាសូមទីនេះជូនឲ្យបងឬប្រសងទៅជួយណែនាំឲ្យវិសាខបូជាសិនណាវិសាខបូជាណាប្រកាសវិសាខបូជាសូមអរគុណច្រើនបាទអរគុណព្រះអង្គដូច្នេះអង្គតិចទៅដល់ញាតិញោមដល់ប្រវត្តិណាដល់ខ្ញុំអាចារ្យប្រវត្តិពុទ្ធប្រវត្តិខ្ញុំឲ្យញាតិញោមសូត្រសង្ខេបនេះចាំរហូតអាចារ្យស្លាប់យកទៅតាមណារបៀបថាចុះរកប្រចោពិសោធន៍តែប្រចោពិសោធន៍របស់សូនណាប្រសូតចោឆ្នាំចោពីហ្នឹងខែពិសាប្រសពថ្ងៃសពណាឡើងយកអតិសង្កេតម្ដងតិចអានេះក៏ខ្ញុំដល់លោកហាត់លោកនោះក៏ចាំដូចជាមេវិធានអញ្ចឹងប៉ុន្តែឲ្យយើងពេលយើងសូមមានវិញខ្ញុំអាចសូមប្រកាសពិសាវិធានហើយបន្តមកក៏សូមអរគុណនិមន្តព្រះអង្គត្រាំងតារាព្រះអង្គដឹកនាំនមស្ការដោយព្រះគ្រូអធិការបន្តពីនមស្ការហើយមកអង្គត្រាំងតារាព្រះអង្គណែនាំយីតាវេនៅគ្រឿងសក្ការៈ